សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកម្មវិធីរៀនអនឡាញមុខវិជ្ជាភាសាខ្មែរជាបន្តទៀតបាទថ្ងៃនេះលោកគ្រូសូមលើកចោលប្រធានគម្រូទី1តទៅជាមួយនឹងប្រភេទសំណេរបែបអត្ថាធិប្បាយពន្យល់បាទឥឡូវនេះសូមបងប្អូនទាំងអស់គ្នាក៏លើកមកមើលប្រធានសំណេរទី1ណាដែលគេនិយាយថាទស្សនៈមួយបានលើកឡើងថា ព្រមវិហារធម៌ទាំង4ជាប្រភពនៃសន្តិភាពនិងវឌ្ឍនភាពចូលពន្យល់ដោយលើកឧទាហរណ៍ពីសង្គមប្រវត្តិសាស្ត្រហើយនិងអក្សរសិល្ប៍បញ្ជាក់ឲ្យបានត្រឹមត្រូវបាទបងប្អូនទាំងអស់គ្នាត្រូវដឹងថាវាជាសំណេរពន្យល់ដោយយើងផ្អែកទៅលើពាក្យនេះណាចូលពន្យល់ណាហើយមួយទៀតគឺយើងមើលពីដែនកំណត់នៃការលើកឧទាហរណ៍របស់គេតើគេឲ្យយើងលើកឧទាហរណ៍ធ្វើបានខ្លះ នៅក្នុងនេះគឺការលើកឧទាហរណ៍បងប្អូនត្រូវផ្ដោតសំខាន់ទៅលើ3ចំណុចទី1គឺលើកឧទាហរណ៍ពីសង្គមទី2ពីប្រវត្តិសាស្ត្រហើយទី3គឺពីអក្សរសិល្ប៍អញ្ចឹងបងប្អូនត្រូវតែពន្យល់ដោយលើកតាមលំដាប់លំដោយនៃបំរាប់របស់ប្រធានណាមួយទៀតដើម្បីឲ្យកាន់តែច្បាស់បងប្អូនត្រូវដឹងថាសំណេរនេះគេហៅថាសំណេរបែបពន្យល់បែបទស្សនៈទូទៅព្រោះថាវាអត់មានតកតងមកអក្សរសិល្ប៍ឬក៏សុភាសិតអីទេគឺទស្សនៈបែបទូទៅ ហើយនៅក្នុងទស្សនៈបែបទូទៅនោះបងប្អូនត្រូវមើលកន្លែងអភ័ន្តរសញ្ញាថាតើអភ័ន្តរសញ្ញាគេដាក់ទៅម៉ានណាគេដាក់ទៅអភ័ន្តរសញ្ញាទៅម៉ានគឺយើងមើលទៅម្ដងនៅក្នុងនេះគឺគេថាប្រងវិធធម៌ទាំង4ជាប្រភពនៃសន្តិភាពនិងវឌ្ឍនភាពដើម្បីយល់ប្រធានការនៃច្បាប់បងប្អូនត្រូវអានចោះអានឡើងអានចោះអានឡើងសារចោះសារឡើងឲ្យយល់អត្ថន័យរបស់ប្រធានមិនមែនអានម្ដងហើយយល់បានល្អទេពេលខ្លះសំណេរខ្លះត្រូវការគិត បែបបុណ្យទី4 5 នាទីបញ្ចូលក៏មានដែរប៉ុន្តែសំណេរខ្លះដែលយើងធ្លាប់ចេះហើយយើងហ៊ានច្រើនណាយើងមើលទៅឆាប់ចូលមកហើយនៅក្នុងទីនេះបងប្អូនត្រូវផ្ដោតសំខាន់ទៅលើពាក្យគន្លឹះសិនថាតើពាក្យណាខ្លះដែលត្រូវបងប្អូនត្រូវបញ្ចូលអញ្ចឹងព្រមវិហារធម៌បាទជាពាក្យគន្លឹះទី1ទាំង4ណាគេប្រាប់យើងទៀតព្រមវិហារធម៌ទាំង4ជាប្រភពនៃសន្តិភាពពាក្យដែលបញ្ចូលមកទៅគឺប្រភពបន្ទាប់មកគឺពាក្យសន្តិភាព ហើយនឹងពាក្យវឌ្ឍនភាពក្នុងការបញ្ចូលពាក្យគឺយើងត្រូវបញ្ចូលតាមលំដាប់លំដោយរបស់ពាក្យមិនមែននឹកឃើញថាបញ្ចូលអាចចុងរបស់ហើយសាប់នឹកឃើញអាគុលរបស់មួយទៀតមិនមែនឯអត់ទេគឺយើងបញ្ចូលតាមលំដាប់លំដោយដែលប្រើពាក្យភ្ជាប់របស់វាបាទអញ្ចឹងលោកគ្រូសូមបង្ហាញផ្ដើមសេចក្តីដើម្បីបានល្អឬលោកគ្រូស្រាប់ការអញ្ចឹងគឺបញ្ចូលគឺយើងទៅសេរំលងបញ្ហាបានល្អ លំនាំបញ្ហានៅទីនេះគឺយើងនិយាយតកតងជាមួយនឹងអ្វីបាទគឺតកតងជាមួយនឹងអត្ថប្រយោជន៍នៃព្រំវិហារធម៌ដែលបង្កើតឲ្យមានសេចក្តីសុខនិងការរីចម្រើននិងសន្តិភាពអញ្ចឹងយើងអាចនិយាយថាគ្រួសារឬប្រតិជាតិអាចរីចម្រើនទៅបានលុះត្រាតែអ្នកគ្រប់គ្រងអ្នកដឹកនាំពុះពេញទៅដោយចិត្តសន្តោសប្រពៃណីដែលអ្នកនៅក្រុមបង្គាប់ឬសមាជិកគ្រួសារដែលត្រូវតែមានទំនាក់ទំនងគ្នាទៅវិញទៅមក ហើយបន្តមកយើងខណ្ឌមួយយើងអាចប្រើខណ្ឌពីរឬក៏បីខណ្ឌបន្តមកគឺយើងចូលទៅដល់ចំណូលបញ្ហាអញ្ចឹងនៅពេលដែលមានលំនាំបញ្ហាល្អហើយយើងចូលដល់ចំណូលបញ្ហាចំណូលបញ្ហាគឺយើងដឹងហើយគឺយើងលើកប្រធានតាក់នៅក្នុងអភ័ន្តរសញ្ញាដូចនេះហើយទើបមានទស្សនៈមួយលើកឡើងថា លើកឡើងថានឹងបងប្អូនត្រូវដាក់នៅក្នុងអភ័ន្តរសញ្ញានេះអភ័ន្តរសញ្ញាទាំងប៉ុន្មានដាក់មកប៉ុណ្ណឹងបន្ទាប់មកគឺយើងចូលដល់ចំណុចទី3គឺចោតប្រធានបញ្ចូលមកហើយកុំចោតច្រើនពេកនាំទៅវាច្បល់ទេចោតឲ្យព្រោះគឺគ្រាន់តែថាតើទស្សនៈខាងលើមានអត្ថន័យយ៉ាងដូចម្តេចតើទស្សនៈខាងលើបង្កប់ទៅអត្ថន័យខ្លឹមសារយ៉ាងដូចម្តេចអញ្ចឹងក៏បានដែរ ឬក៏តាព្រំវិហារធម៌ទាំង4បាននាំមកនៅសន្តិភាពនិងវឌ្ឍនភាពដោយម្តេចខ្លះបាទអញ្ចឹងកាន់តែល្អហើយយើងចុះបន្ទាត់បន្តទៀតគឺយើងចូលដល់តួសេចក្តីតួសេចក្តីតួសេចក្តីនឹងបន្តទៅចុះបន្ទាត់ថ្មីចុះបន្ទាត់ថ្មីហើយយើងប្រើឃ្លីភ្ជាប់ ប្រាក់គ្លីបជាប់គឺយើងដឹងថាដើម្បីជាចំណុចដល់ការបកស្រាយទស្សនៈខាងលើបានក្បោះក្បាយយើងក៏បីស្វែងយល់ពីអត្ថន័យរបស់ពាក្យកលឹះមួយចំនួនជាមុនសិនខានពុតជាការពុតចំពោះពាក្យណាចំពោះពាក្យព្រំវិហារធម៌អញ្ចឹងបើន័យថាយើងចូលដល់ពយល់
ពញ្ញុលពាក្យគន្លឹះចឹងពាក្យទី1យើងដាក់ថាព្រំវិហារធម៌ព្រំវិហារធម៌ចឹងកន្លែងហ្នឹងគឺបងប្អូនត្រូវយើងប្រើឃ្លាភ្ជាប់ណាឃ្លាភ្ជាប់វាហើយបន្ទាប់មកយើងចូលដល់ពញ្ញុលពាក្យយើងដាក់ថាចំពោះពាក្យយើងប្រើពាក្យចំពោះពាក្យព្រំវិហារធម៌មានន័យថាចឹងយើងពញ្ញុលវាមកព្រំវិហារធម៌គឺជាធម៌ទាំង 4 នាំមកនៅសេចក្តីសុខចម្រើនដែលថាទាំងនោះរួមមានមេត្តាករុណាមុទិតានិងឧបេក្ខាខណ្ឌរីឯពាក្យរីឯពាក្យប្រភពសំដៅទៅលើដើមកំណើតមូលដ្ឋានគ្រឹះឬចំណុចដែលសំខាន់បំផុតតាមមកទៀតយើងប្រើពាក្យរីឯណាដើម្បីភ្ជាប់ពាក្យហ្នឹងមិនខណ្ឌដាក់ពាក្យខណ្ឌដាក់ពាក្យឲ្យត្រូវទីគឺយើងភ្ជាប់ពាក្យរីឯពាក្យសន្តិភាព មានន័យថាភាពសុខសានភាពសុខស្ងប់គ្មានសង្គ្រាមគ្មានជម្លោះគ្មានបញ្ហាខណ្ឌមួយទៀតបាទពាក្យចុងក្រោយគឺវឌ្ឍនភាពវឌ្ឍនភាពនោះបងប្អូនត្រូវបញ្យល់ដោយភ្ជាប់ពាក្យតមួយទៀតយ៉ាងណាមិញចំពោះពាក្យវឌ្ឍនភាពមានន័យថាភាពរីកចម្រើនភាពរុងរឿងភាពលូតលាស់ទៅមុខជាលំដាប់ប្រកបទៅដោយភាពប្រសើរក្រៃលែង បាទនៅពេលដែលបងប្អូនពញ្ញុលពាក្យទាំង4បញ្ចប់ហើយគឺយើងចូលដល់ពញ្ញុលនៃប្រធានគឺយើងគ្រាន់តែយកពាក្យទាំងអស់ហ្នឹងទៅជំនួសនៅក្នុងប្រធានរបស់យើងយកពាក្យទាំងអស់ហ្នឹងដែលយើងពញ្ញុលឲ្យទៅជំនួសមួយមួយបន្ទាប់មកយើងបង្កើតជាអត្តន័យខ្លីថ្មីងាយស្រួលស្ដាប់ក្តោបអត្តន័យសំខាន់នៅជំហានបន្ទាប់នៅក្នុងការបកស្រាយ អញ្ចឹងយើងខណ្ឌនេះយើងអត់ចោះបន្តទេណាយើងខណ្ឌបន្តយើងថាដូចនេះទស្សនៈរបស់ប្រធានខាងលើមានន័យថាមានន័យថាហើយគឺយើងបែរទៅមើលណាមានន័យថាហើយគឺយើងបែរទៅមើលប្រធានរបស់យើងអញ្ចឹងយើងដាក់ចំនួនមកមានន័យថាធម៌ទាំង 4 ដែលរួមមានមេត្តាករុណាមុទិតានិងឧបេក្ខាគឺជាមូលដ្ឋានគ្រឹះនៃការ បង្កើតនៅសេចក្តីសុខស្ងប់និងភាពរីកចម្រើនខណ្ឌបាទអញ្ចឹងបានន័យថាលោកគ្រូនំប្អូនដល់កន្លែងបញ្ចប់នៃប្រធានហើយអញ្ចឹងយើងត្រូវតែចូលចំណុចមួយទៀតគឺបកស្រាយប្រធានក្នុងការបកស្រាយប្រធានគឺជាត្រូវមានសេចក្តីកម្រិតសំខាន់និងសេចក្តីលំអិតដើម្បី ក្តោបអត្តន័យរបស់ប្រធានទាំងមូលឲ្យបានសិនហើយបានយើងឈានឆ្ពោះទៅលើឧទាហរណ៍តាមដំណាក់កាលដែលគេបង្កប់បញ្ជាមកដូចនេះយើងចោះបន្តថ្មីហើយយើងប្រើពាក្យមួយទៀតគឺជាការពិតណាស់បាទជាការពិតណាស់ហើយបងប្អូនលើកយកប្រធាននឹងមកនិយាយបន្តិចមកជាការពិតណាស់ព្រំហៀធរទាំង 4 ជាប្រភពនៃសន្តិភាពនិងវឌ្ឍនភាពពិតប្រាកដមែនពីព្រោះ ពីព្រោះហើយគឺយើងចូលដល់កម្រិតសំខាន់អញ្ចឹងលោកគ្រូសូមបែងចែកវាជាកម្រិតសំខាន់និងសេចក្តីលំអិតឲ្យកាន់តែច្បាស់អញ្ចឹងវាមានកម្រិតសំខាន់ដោយបកស្រាយពីកម្រិតរបស់ប្រធានថាគេនិយាយអំពីព្រំវិហារធម៌ទាំង 4 ស្ពនតើលើកយកព្រំវិហារធម៌ទាំង 4ហ្នឹងយកមកបកស្រាយយកមកនិយាយនៅក្នុងនេះតែម្ដងណាគឺយើងនិយាយមកមេត្តា ករុណាមុទិតាហើយនិងឧបេក្ខាមេត្តានឹងជាស្អីបាទមេត្តាគឺជាការអាណិតស្រឡាញ់អាណិតអាសូរប្រកបដោយចិត្តសន្តោសប្រោះប្រណីដើម្បីឲ្យអ្នកដទៃទទួលបានសេចក្តីសុខភាពរីកចម្រើនចំពោះករុណាគឺការអាណិតស្រឡាញ់សប្បាយរីករាយមានអំណរមានសេចក្តីស្រឡាញ់ចំពោះអ្នកណាម្នាក់រីឯមុទិតាគឺមាន ចិត្តត្រេកអរសម័យរីរីកាលណាឃើញអ្នកដតីទទួលបានសេចក្តីសុខដោយខ្លួនដែរដោយពុំមានការចំណែនឈ្នានីសប្រចាំចំពោះពាក្យឧបេក្ខាមានន័យថាការតាំងចិត្តជាកណ្ដាលដោយមិនលំអៀងទៅរកអ្នកណាម្នាក់ឬក៏លំអៀងទៅរកបពុះឬក៏ចំពោះមនុស្សដែលខ្លួនស្រឡាញ់ឡើយអញ្ចឹងទាំងអស់ហ្នឹងហើយទាំង 4 ហ្នឹងគឺជាចំណុចដែលបង្កើតនៅសន្តិភាពហើយនិងវឌ្ឍនភាព បង្កើតសន្តិភាពនិងវឌ្ឍនភាពនឹងដោយរបៀបណាបាទគំនិតសំខាន់មួយទៀតគឺវាបង្កើតសន្តិភាពចំពោះ 3 ចំណុចដែលបងប្អូនត្រូវសរសេរគឺអត់ខុសទេ
Nah, cuma timuai ke kerusa neng kelunai. Kerusa neng kelunai jeng dijai mau tata. Meta karena mutita neng opekhan ni bangkat oimien sikrai sok neng kerusa neng kelunai neng bangkat dari bibna. Kui jeng ai bangkat dari kerusa mien sepai mongkol kelunai mien peri jeri serak tla. Doi mien mien palombak neng neng jet. Hai thua jeung thua kaich ka ngie prakar roba ro sin chom chivit kan thae prasao lang anang hai keu mul het dae vie banghan chen mo pi prom vihetha tang 4 na krai mot tiet keu chomnaich mot tiet keu chompuh prateh chiet tha ta chompuh prateh chiet prom vihetha chou ruom prom dai kla dae thua vi mien vatanaphiep ka ri chamran na cheng kal na jeung nijei mo tha knong prateh chiet muoy kal na prachachon krup rup អ្នកដឹកនាំគ្រប់រូបប្រកាន់ខ្ជាប់នៅព្រំវិហារធម៌សិលធម៌នៅក្នុងខ្លួនប្រតិជាតិនៅក្នុងពលមានសង្គ្រាមជំនួសបញ្ហាអ្វីឡើយគឺតែទៅធ្វើឲ្យមានវឌ្ឍនភាពជានិច្ចអញ្ចឹងនៅក្នុងនេះគេហៅថាគំនិតសំខាន់ដែលតកតងជាមួយនឹងប្រធានបន្តមកទៀតគឺបងត្រូវបែរក្រឡេកចោលផ្នែកទំនើបថាតើឧទាហរណ៍បន្តគេនិយាយអំពីបញ្ហាសង្គម ថាតាប្រវិហិធម៌បានចូលរួមចំណាយចំពោះការចូលដល់ក្នុងសង្គមជាតិគឺយើងក៏លើកទៅមើលចំណុចខគឺយើងអាចដល់ថាលើកទីហោសង្គមនេះសង្គមអានេះថាយើងត្រូវប្រើពាក្យជាប់មួយទៀតទេទន្ទឹមនឹងនេះដែរបើយើងក៏លើកទៅមើលសង្គមជាក់ស្ដែងឃើញថាអ្នកដឹកនាំរដ្ឋាភិបាលបច្ចុប្បន្នពោពេញទៅដោយ សិលធម៌គុណធម៌ប្រវិហិធម៌ការសន្តោសប្រពៃណីចំពោះប្រជារាស្ត្រដែលធ្វើឲ្យប្រជារាស្ត្រនៅតែបន្តការគ្រប់គ្រងបោះឆ្នោតគ្រប់គ្រងដឹកនាំប្រទេសដើម្បីអភិវឌ្ឍទ្រព្យវឌ្ឍនភាពផងដែរខណ្ឌបានគឧទាហរណ៍មួយចំណុចក្នុងសង្គមអញ្ចឹងមួយទៀតខណ្ឌក្នុងនេះដែរបើយើងក្រឡេកទៅមើលគ្រួសារខ្មែរបច្ចុប្បន្នឪពុកម្ដាយ បងប្អូនដែលរស់នៅជាមួយគ្នាប្រកបតដោយប្រវិហិធម៌សន្តោសប្រពៃណីມັນប្រកាន់ខឹងនឹងគ្នាពីមានបញ្ហាអ្វីមួយពួកគាត់តែទទួលបានការរីចម្រើននៅក្នុងក្រុមគ្រួសារជានិច្ចដូចជាបំបត្តិនៅអំពើហឹង្សាគ្រួសាររីចម្រើនមានកិត្តិយសមានកេរ្តិ៍ឈ្មោះនៅក្នុងសង្គមគួរជាទីរាប់អានពីអ្នកដទៃពីអ្នកជិតខាងបាទទាំងអស់ហ្នឹងហើយគឺជាឧទាហរណ៍នៅក្នុងសង្គមអញ្ចឹងលើឧទាហរណ៍មិញសង្គមបានពីចំណុចពីអ្នកដឹកនាំហើយនឹង នៅក្នុងគ្រួសារបន្តមកទៀតគឺយើងនឹងលើកឧទាហរណ៍ពីក្នុងប្រវត្តិសាស្ត្រឬឧទាហរណ៍ប្រវត្តិសាស្ត្រនៅក្នុងការលើកឧទាហរណ៍ប្រវត្តិសាស្ត្រអូនអ្នកគ្នាត្រូវតែសរសេរបន្តពីនឹងគឺយើងដាក់ថាម៉េចហើយគឺយើងដាក់ថាជាមួយគ្នានេះដែរបើយើងក្រឡេកទៅមើលទំព័រប្រវត្តិសាស្ត្រវិញក៏បាននិយាយអំពីបញ្ហាប្រវត្តិធម៌ដែលធ្វើឲ្យ ប្រតិជាតិទទួលបានសេចក្តីសុខផងដែរគឺតាមរយៈមេដឹកនាំដែលល្បីល្បាញនៅសម័យកាលណាមួយនៃប្រវត្តិសាស្ត្រនៅក្នុងនេះគឺគូសុំលើកប្រវត្តិសាស្ត្រដំបូងគឺសម័យអង្គរសម័យអង្គរសម័យអង្គរគឺយើងផ្ដោតទៅលើស្ដេចណាដែលមានប្រវត្តិធម៌អញ្ចឹងមកបាទជាការពិតណាព្រះនាងអន្តរទេវីហើយនិងព្រះបាទជាប្រមាណទី 7 ដែលជាមហាវីរៈក្សត្រដ៏ល្បីល្បាញនៅសម័យអង្គរទឹកនាំពោពេញទៅដោយព្រំវិហារធម៌ទស្សបិទរាជធម៌មានការសន្តោសប្រោះប្រណីដល់រាជក្រមកគប់ក៏ព្រះអង្គទាំងពីរនាក់បានកសាងសាលាសំណាក់សាលារៀននៅតាមដងផ្លូវមន្ទីរពេទ្យនឹងហើយគឺជាព្រំវិហារធម៌របស់ទ្រង់ចំពោះប្រជាជនដែលធ្វើឲ្យប្រទេសជាតិរុងរឿងល្បីល្បាញនៅសម័យអង្គរ ហើយយើងខណ្ឌយើងដាក់តមួយទៀតនៅសម័យមួយទៀតណាសម័យមួយទៀតគឺយើងដាក់ថាមិនខុសពីនេះដែរនៅសម័យសង្គមរាជនិយមក្រុមការដឹកនាំរបស់សម្តេចតាដែលជាវីរៈក្សត្រនៅសម័យសង្គមរាជនិយមនោះគឺបានដឹកនាំប្រទេសនៅសម័យនោះឲ្យមានការរីកចម្រើនពោពេញទៅដោយការគោរពស្រឡាញ់ពីប្រជាជននៅក្រមកគាំទ្រធ្វើឲ្យប្រទេសរីកចម្រើននៅសម័យសង្គមរាជនិយមគួរឲ្យកត់សម្គាល់ផងដែរ បាទអញ្ចឹងយើងលើកឧទាហរណ៍បានពីចំណុចហ្នឹងគឺថាវាគ្រប់គ្រាន់ហើយអញ្ចឹងយើងផ្ដោតទៅលើឧទាហរណ៍នៅក្នុងអសាសិលមួយទៀតណាឧទាហរណ៍នៅក្នុងអសាសិលអសាសិលគឺបងប្អូនត្រូវកលិកទៅមើលរឿងចំនួន 3 រឿងចំនួន 3 រឿងដែលយើងត្រូវលើកយកមកនិយាយណា
Rương tìm mối cứ Lực cuộc sống đã ói cứ rương Cô lạp bài lần Rương cô lạp bài lần Mình chẳng dừng ai bảo biệt cho tất cả năng mươi tiết Biệt cho bí bảo vật sáng bảo sáng sáng Srop chỉ mối khí nhìn đại Bởi dừng cơ lệch tùm mơ sáng đại sáng sáng Có bán srop bằng chẳng bí bánh hà អត្ថប្រយោជន៍នៃព្រំវិហារធម៌ដែលបង្កើតឲ្យមានសន្តិភាពនិងវឌ្ឍនភាពនេះផងដែរចាក់ស្ដែងតាមរយៈអសសិលខ្មែររឿងកុលាបប៉ៃលិនដែលជាស្នាដៃរបស់លោកញុកថែមបានបង្ហាញឲ្យឃើញថាតាមរយៈតួអង្គលោកលួងរតនសម្បត្តិគឺគាត់គឺជាថៅកែត្បូងម្នាក់ដែលពោពេញទៅដល់ការសន្តោសប្រុសប្រណីចំពោះកូនចៅក្របង្គាប់ក៏ដូចជាកូនស្រីរបស់គាត់ លោកមានការសន្តោសប្រុសប្រណីចំពោះកម្មកករដូចជាចៅចិត្តជាដើមដែលបានធ្វើឲ្យពួកកម្មករនៅក្នុងក្រុមបង្កប់នោះគឺគោរពស្រឡាញ់គាត់ហើយព្រះវិហារធម៌ដែលគាត់បានបាយសាចទៅលើកូនចៅនៅក្រុមបង្កប់នោះបានធ្វើឲ្យពួកគេគោរពស្រឡាញ់គាត់វិញហើយជួយកិច្ចការគាត់កាន់តែរីកចម្រើនជាពិសេសនៅពេលដែលគាត់មានបញ្ហាក្រុមកម្មករបានលះបង់អាយុជីវិតដើម្បីជួយគាត់ម្ដងជាពីរដងតាមរយៈការប្រជុំជាមួយនឹងក្រុមចៅជាដើម ຄັນຈຶ່ງຈຶ່ງໂຈລເລື່ອງມື້ທີຄືເລື່ອງສົພານເລື່ອງສົພານໄດ້ຊິສະຫນາໃດຂອງລູກຣິມກິນຫຼືສົພານກໍບານນິຍົມປີກໍມັນຊ້ອງບັນຈັງອັງປີປົງວິຫິທໍແລະຖືວ່າມີການຮີຈໍາລານນີ້ພ້ອມໄດ້ຈັກສະດາຍຕາມລະຍະຕົວອັງໂລກະປະໄດສຸນແຕ່ບານຈະຈັ່ງໃບບັດສົພານມັນຈານໃຫ້ນັງນະຣັນອ້ອຍວຽນຈໍານະດັງຄົບກ້ອນ កាលនេះហើយគឺចង់បញ្ជាក់អំពីព្រះវិហារធម៌របស់លោកខាប់ដីសួនចំពោះអ្នកទាំងបីហ្នឹងដែលធ្វើឲ្យពួកគេរីកចម្រើនមានសន្តិភាពចំពោះគ្នាទៅវិញទៅមកអញ្ចឹងយើងត្រូវនឹកកលេចទៅរឿងទី3រឿងទី3អញ្ចឹងរឿងទី3ទៅគុំសុំលើករឿងព្រះអាទិត្យថ្មីណារឿងព្រះអាទិត្យថ្មីរះ ឬផែនដីចាស់រឿងព្រះថ្មីរះឬផែនដីចាស់ដែលជាស្នាដៃរបស់លោកស៊ុនសុរិនស្នាដៃនេះបានបង្កប់អំពីបញ្ហាជាច្រើនតទៅទៅមួយនឹងព្រះវិហារធម៌នេះផងដែរគឺតាមរយៈតួអង្គលោករដ្ឋមន្ត្រីក្មេងនៅពេលដែលគាត់បង្កបញ្ហាគ្រោះថ្នាក់ចរាចរណ៍ឲ្យមានបញ្ហាទៅលើរូបសំគាត់ក៏បានទទួលខុសត្រូវហើយ ទទួលយកសំទទួលជាកម្មកតទទួលជាអ្នកបម្រើនៅក្នុងផ្ទះរបស់គាត់មើលការខុសត្រូវក្នុងផ្ទះរបស់គាត់ដែលចំណុចនេះហើយដែលបង្ហាញអំពីព្រះវិហារធម៌របស់លោករដ្ឋមន្ត្រីចំពោះសំធ្វើឲ្យសំមានការរីកចម្រើនផ្លាស់ប្ដូរជីវិតសាជាថ្មីបានអញ្ចឹងរឿងទាំងបីត្រូវបានលើកបញ្ចប់អញ្ចឹងសូមបន្តទៅទៀតគឺយើងនឹងនិយាយអំពីការស្របមតិ សរុបមកគឺយើងចង់បន្តថ្មីយើងដឹងថារួមមករួមមកហើយគឺយើងលើកនិយាយអំពីព្រំវិហារធម៌ដែលធ្វើឲ្យសន្តិភាពនិងវឌ្ឍនភាពកើតឡើងនឹងយកមកសរុបក្នុងខោសរុបស្ដៀងនឹងពន្យល់នៃប្រធានដែរជាងនេះដែរសរុបមកព្រំវិហារធម៌ទាំង 4 ដែលរួមមានមេត្តាករុណាមុទិតានិងឧបេក្ខាពិតជាបានធ្វើឲ្យ មានសន្តិភាពនិងវឌ្ឍនភាពក៏ដូចជាការរីកចម្រើនក្រៃលែងល្អប្រសើរពិតប្រាកដមែនបាទចំណុចទី3គឺមិនចាំសក្តីគឺយើងចូលដល់វាតម្លៃប្រធានវាតម្លៃប្រធានដែលគ្រូត្រូវប្រាប់អញ្ចឹងប្រធានទាំងអស់ដែលតទៅជាមួយនឹងប្រធានសំណេកអត់ខុសអីគឺត្រូវអញ្ចឹងយើងដាក់ថាយើងចូលបន្តណាយើងប្រើពាក្យថ្មីមួយទៀតដែរឆ្លងតាមរយៈការបកស្រាយទស្សនៈខាងលើយើងអាចវាតម្លៃប្រធាន បានថាប្រកបទៅដោយប្រធានដែលបានលើកឡើងប្រកបទៅដោយអត្តន័យខ្លឹមសារល្អប្រសើរក្នុងការដាស់អារម្មណ៍ដាស់ចិត្តគំនិតរបស់មនុស្សគ្រប់រូបឲ្យងាករេមកមើលអំពីអត្ថប្រយោជន៍ក៏ដូចជាគ្រប់គ្រងខ្លឹមសារដល់ល្អឥតខ្ចោះរបស់ព្រះវិហារធម៌ទាំង 4ដែលធ្វើឲ្យមានការរីកចម្រើននិងសុខសន្តិភាពផងដែរខណ្ឌ ប្រតិបត្តិយើងប្រៀបដូចនេះអានេះគេថាទស្សនៈផ្ទាល់ខ្លួន
ចាតទស្សនៈផ្ទាល់ខ្លួននឹងគឺបងប្អូនត្រូវប្រៀបដូចនេះក្នុងនាមយើងជាកុលបុត្រកុលធីតាខ្មែរគ្រប់រូបក៏បីចិញ្ចឹមចិត្តរក្សាក៏ដូចជាប្រកាន់ខ្ជាប់នៅព្រមហេតុធម៌ទាំង 4 ហ្នឹងដើម្បីធ្វើឲ្យជីវិតកាន់តែប្រសើរបាទអញ្ចឹងសន្មតថាប្រធានរបស់យើងត្រូវបានបញ្ចប់អរគុណសម្រាប់ការតាមដានវីដេអូមួយនេះហើយយើងជួបគ្នានៅវីដេអូក្រោយបន្តទៀត